ភាពស្រស់ស្អាតអាចកើតមានឡើងគ្រប់ពេលវេលាគ្រប់ទីកន្លែងការរចនាថ្មីបែបសរសៃសូត្របៃតងយ៉ាងប្រណិតដឹកយករូបភាពគុណភាពបែបស្ទូឌីយោបានគ្រប់ទីកន្លែងការថត Portrait កាន់តែងាយស្រួលជាមួយកាមេរ៉ា Telephoto ដែលស្ទីលថតព្រាបទៅខាងក្រោយធ្វើឲ្យគ្រប់កាយវិការកាន់តែលេចធ្លោ OPPO Reno11 Series អ្នកជំនាញ Portrait